ជម្រាបសួរបាទប្រិយមិត្តបាទសាគមមកកាន Page Crown Sport អញ្ចឹងថ្ងៃនេះអ្នកណាអ្នកណាក៏ដឹងដែរបាទសូមទោះសង្សាសូមទោះបាទមិត្តរួមធនៈបាទសូមទោះលោកគ្រូអ្នកគ្រូ ថ្ងៃនេះគឺមានការប្រកួតពិសេសមួយគូបាទនោះគឺការប៉ះគ្នារវាងក្រុមហងក្រហមលីវើពូលជាមួយនឹងក្រុមអធិរាជសរៀលម៉ាឌ្រីតបាទនៅក្នុងពីរង្វាន់យូហ្វាឆេមព្យិនលីកវគ្គ16ក្រុមចុងក្រោយបាទនៅក្នុងការប្រកួតជើងទី1បងប្អូនបាទសម្រាប់ការប្រកួតដ៏សំខាន់មួយនេះគឺត្រូវធ្វើឡើងនៅវិលីមម៉ង3រំឡងអាត្រីតនៅកីឡាដ្ឋាន Enfield ឥ <laughs> ឡូវយើងកំអយខាតពេលយូរចូលទៅដល់ប្រតិបត្តិរបស់យើងតែម្ដងបាទយើងនិយាយពីក្រុមហងក្រហមលីវើពូលមុនបាទសម្រាប់ក្រុមហងក្រហមលីវើពូលបាទបច្ចុប្បន្ននេះនៅក្នុងតារាង প্রিম លីកគេកំពុងតែស្ថិតនៅលេខរៀងទី8ដោយមាន35ពិន្ទុអញ្ចឹងវាដាច់ឆ្ងាយពីក្រុមលេខ1នឹងច្រើនណាស់ដោយក្រុមក្ពះផ្លឹងធំអាសណាល់បច្ចុប្បន្នគឺស្ថិតនៅលេខរៀងទី1មាន54ពិន្ទុនៅក្នុងដៃអញ្ចឹងខកគ្នា8 9ពិន្ទុឯណោះ ចំណែកឯក្រុមអធិរាជសរៀលម៉ាឌ្រីតបាទក្រោមការដឹកនាំរបស់លោកកាលនសេរទីបច្ចុប្បន្នគេស្ថិតនៅលេខរៀងទី2ដោយមាន51ពិន្ទុបាទនៅក្រោមក្រុមបាទអ្នកមានប៉ុនអេស៊ីបាសេឡូណាចំនួន8ពិន្ទុដោយក្រុមអ្នកមានប៉ុនគឺគេមាន59ពិន្ទុអញ្ចឹងឆ្លៀតឆ្ងាយគ្នានេះហ្នឹងក៏វាគួរសមដែរតាតោងជាមួយនឹងប្រវត្តិប្រកួតបាទរបស់ក្រុមទាំងពីរយើងឃើញថាក្រុមអធិរាជរៀលម៉ាឌ្រីតគេធ្វើបានល្អជាងបាទក្នុងចំណង5ប្រកួតចុងក្រោយណាបាទសម្រាប់ក្រុមហងក្រហមលីវភូលគេស្មើមួយឆ្នាំ បន្ទាប់នេះជាមួយនឹងក្រុម Newcastle United ក្នុងលទ្ធផល2-0ក្រុម Atletico Madrid ក្រុមការតំណងរបស់ Liverpool City 5ប្រកួតចុងក្រោយរបស់គេគឺចាញ់1ឈ្នះ4ចុងក្រោយគឺឈ្នះជាមួយនឹងក្រុម Osasuna ក្នុងលទ្ធផល0-2នេះគឺជាប្រវត្តិប្រកួតរបស់ក្រុម Atletico Madrid និងក្រុមហងក្រហម Liverpool សំណួរសួរថាតើការប៉ះគ្នារវាងក្រុម Atletico Madrid និងក្រុមហងក្រហម Liverpool វីយ៉ាងម៉េចវិញ តើតាមដានជាមួយខ្ញុំទាំងអស់គ្នាសម្រាប់ប្រវត្តិប៉ាគ្នារវាងក្រុមហងក្រុមហុំលីពូលជាមួយនឹងក្រុមអធិរេសរីម៉ាត្រីតបាទក្រុមហងហុំលីពូលដូចជាផ្សើកកកបតលសាបាទយើងឃើញថាបាទឆ្លងកាត់5ប្រកួតកន្លងមកគឺក្រុមលីពូលបានជះក្រុមអធិរេសរីម៉ាត្រីតនោះទេហើយស្មើគ្នាម្ដងនៅក្នុងការប្រកួតពីរង្វាន់យូហ្វាឆេមពียนលីកវគ្គពាក់កណ្ដាលបាច់ព្រាត់ប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍បាទការពីវគ្គបាច់ព្រាត់បាទកន្លងទៅនេះយើងឃើញថាក្រុមអធិរេសរីម៉ាត្រីត បានយកឈ្នះទៅលើក្រុមបាហងក្រហមលីពូលក្នុងអតីតផល1-0ហើយជួយឲ្យក្រុមអធិរេសហ្នឹងលើកពានយូហ្វាឆ ampions league ជាលើកទីបា14របស់ខ្លួនផងដែរអញ្ចឹងនេះគឺជាប្រវត្តិប៉ះគ្នារវាងក្រុមហងក្រហមលីពូលជាមួយនឹងក្រុមអធិរេសរៀលម៉ាត្រីតអញ្ចឹងប្របាណាស់បាហងក្រហមលីពូលមិនថានៅក្នុងដីមិនថានៅក្រៅដីគឺមិនដែលឈ្នះក្រុមអធិរេសរៀលម៉ាត្រីតនោះទេហើយថ្ងៃនេះគឺនៅក្នុងទឹកដី Anfield ទៀតចាំមើលមើលថាតើអាចសងសឹកជាមួយនឹងបា បាទចំនួន14សមីការនេះបានឬក៏អត់ឥឡូវយើងចូលទៅដល់បាទតាកតងជាមួយនឹងព័ត៌មានកីឡាករវិញសម្រាប់ក្រុមហងក្រហមលីវភូលនិងក្រុមអត្រីសរេម៉ាត្រីតស្រុតសឹងតែមានបញ្ហារបੂកីឡាករសំខាន់សំខាន់ដូចគ្នាហងក្រហមលីវភូលគឺបាទរបੂកីឡាករលូអ៊ីសដេអាសបាទកីឡាករសៀហ្គូកាន់ត្រាបាទដាវីនណូណេសបាទដែលយើងដាក់ឈ្មោះថា100លៀនហើយមួយរូបទៀតបាទគឺហ្គោណាតេបាទអញ្ចឹងនេះគឺកីឡាករសំខាន់សំខាន់ដែលមានបញ្ហារបੂរបស់ក្រុមហងក្រហម ចំណែកឯក្រុមអធិរិស័រីម៉ាត្រីតក្រុមកាលណោះរបស់លោកកលហុនសារទីក៏មិនអត់បាកីឡាកររបោះដែរបាជូអាម៉ានីក៏របោះបាកីឡាករជូនីក្រូក៏របោះហើយមួយរូបទៀតបាគឺកីឡាករហ្វឺឡែនមេនឌីអញ្ចឹងក្រុមអធិរិស័រីម៉ាត្រីតរបោះ3រូបហើយក្រុមហងក្រហមលីវភូលបារបោះចំនួន4រូបស្ទើរតែជាកីឡាករសំខាន់សំខាន់ដូចគ្នាអញ្ចឹងវាគ្មានលេសណាមួយថាមកពីកីឡាកររបស់ខ្ញុំរបោះ មកមកពីកីឡាកររបស់គេអត់របោះគឺมันមាននោះទេបាទរបោះគឺផផនេះហាយសំខាន់សំខាន់ដូចគ្នាបន្ទាប់ពីយើងបានសិក្សាបានតាមដានពីព័រមីនតែកតងជាមួយនឹងកីឡាកររបោះហើយយើងទៅមើលពីក្រុម11អ្នកដំងរបស់ក្រុមទាំងពីរវិញម្ដងសម្រាប់ក្រុមហងក្រហមលីវើពូលអាចមានអ្នកចាំទីអលីសនបេកបាទខ្សែការពារអេលិកសាន់ដឺណលបាទហ្គូមេស Wikil Bandai ក៏ត្រឡប់មកវិញដែរបងប្អូនបាទ Andy Robertson បាក់ខ្សែបំរើគឺបាទ Jordan Henderson, Fabinho, បាទកីឡាករ Heavy Elot បាក់ខ្សែប្រយុទ្ធគឺកីឡាករ Muhammad Salah, Roberto Firmino ក៏ប្រហាជានឹងអាចជាប់ជ្រើសរើស11នាក់ដំបូងផងដែរនៅខាងនេះនិងបាទ Cody Gakpo បាទដែលเติบត្រង់យកមកថ្មីថ្មីនឹងឯងចំណែកឯក្រុម Atletico Real Madrid ប <laughs> ាទគឺអ្នកចាំទីនេះគ្មានពីណាក្រៅពីអាសរងនោះទេបាទគឺកីឡាករធីបេតកូតோចំណែកខ្សែការពារវិញបាទគឺកីឡាករដាវីតអាឡាបាអង់តូនីโอរ៉ូឌីកឺបាទអីដឺមីលីតាវហើយនិងកីឡាករដានីខាវាហាល់ចំណែកខ្សែបម្រើគឺកីឡាករលូកាសមោតរិចកាម៉ាវីងកាបាទកីឡាករហ្វឺដេរីកូវ៉ាល់បាដេបាទវីនេស៊ីជុនៀខ្សែប្រយុទ្ធមួយរូបទៀតគឺបាទកីឡាករ마โกអាសិនសេអូហើយនិងកីឡាករសំខាន់ពាក់ស្លាកលេខ9ដែលរៀលម៉ាត្រីតមិនអាចអត់បាននោះគឺ អញ្ចឹងនេះគឺជាចម្រុះ11ដំបងរបស់ក្រុមទាំងពីរដែលយើងគិតថានឹងមានវត្តមានបងប្អូនសាកស្រមៃមើល ថាតាបាទ11អ្នករបស់ក្រុមទាំងពីរនេះអ្នកណាមានព្រៀបជាងបាទគុំភ្លេចធ្វើការខមមិននៅក្នុងវីដេអូនេះបានតាតាតោះឥឡូវយើងចូលទៅដល់ការវិភាគបាទការទស្សទាយក្របបាល់របស់បាទខ្ញុំបាទឲ្យមានគូនបាល់ស៊ីនៅលើเพจ Crown Sport នេះទាំងអស់គ្នាថាតាតាវាសាកសមឬអត់សម្រាប់ការប្រកួតនៅរាត្រីនេះខ្ញុំគិតថាក្រុមទាំងពីរគឺបានត្រឹមតែស្មើគ្នានោះទេបងប្អូនហើយបើយើងនិយាយពីក្របបាល់វិញគឺមិនក្រោមពីពីក្របនោះទេបាទដោយសារអីដោយសារទាំងក្រុម Atletico Madrid និងក្រុមបា ក្រុមលីវភូលបាទសុតសឹងតែសម្បូរទៅដោយខ្សែប្រយុទ្ធឆ្នាំឆ្នាំនិងមានគុណភាពក៏ដូចជាបុគ្គលិកហ្នឹងក៏យូរឆ្នាំផងដែរចំណែកឯអ្នកដែលរកគ្របបាល់បាននេះជាការយល់ឃើញរបស់ខ្ញុំទេបាទគឺកីឡាករមហាមាត់សាឡាហើយនិងកីឡាករក្រេមម៉ែនសេម៉ាសម្រាប់ក្រុមទាំងពីរគឺខ្ញុំគិតបែបនេះបងប្អូនអាចធ្វើការ comment ពីមតិយោបល់បងប្អូនបន្ថែមទៀតនៅក្នុងវីដេអូនេះដូចគ្នាដូច្នេះបាទលទ្ធផល Correct Score ដែលខ្ញុំធ្វើការទស្សន៍ទាយនៅរីត្រីនេះខ្ញុំគិតថាក្រុមហងក្រហមលីវភូល បានត្រឹមតែស្មើគ្នាជាមួយនឹងក្រុមអត្រីសូរៀលម៉ាត្រីតក្នុងលទ្ធផល2ទល់នឹង2តែប៉ុណ្ណោះអញ្ចឹងវាបានន័យថាហងក្រុមហុំលីពូលនឹងមិនអាចសងសឹកក្រុមអត្រីសូរៀលម៉ាត្រីតបាននោះទេនេះគ្រាន់តែជាការទស្សនីយ៍បាទជាការវិភាគរបស់ខ្ញុំតែប៉ុណ្ណោះ សម្រាប់មតិយោបល់របស់បងប្អូនវិញខ្ញុំមិនបានបិទ comment ទេអាចធ្វើការបញ្ចេញមតិយោបល់ក៏ដូចជាទស្សនីយ៍លទ្ធផលនៅក្នុងវីដេអូនេះបាទខ្ញុំនឹងបាទខ្ញុំនឹងរង់ចាំមើលទាំងអស់គ្នាថាតើតាអ្នកណានឹងធ្វើការទស្សនីយ៍ទៅអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាបាទកាវិភាគរបស់ខ្ញុំបាទមានគុណបាល់ស៊ីនៅលើ Page Cron Sport យើងនឹងជួបគ្នានៅកាវិភាគនៅថ្ងៃស្អែកជាបន្តទៀតបាទជាមួយនឹងគូពិសេសពិសេសជាច្រើននៅក្នុងពីរង្វាន់ UEFA Champions League អូបាទខ្ញុំផ្លិច យប់នេះបងប្អូនបាទការប្រកួតរវាងក្រុមអធិរាជសរីម៉ាត្រីជាមួយនឹងក្រុមហងក្រហមលីវភូលនៅវិលីមម៉ង3រំដ្អធ្រាតយើងក៏មានការផ្សាយបន្តផ្ទាល់ផងដែរនៅលើเพจ admin nana បាទកុំភ្លេចជួបគ្នានៅរាត្រីនេះ